លោកហៃឡុងដែលគ្រប់គ្នាស្គាល់ថាជាអនាគតស្វាមីរបស់អ្នកនាងចនច័ន្ទលក្ខិណាកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2018បានបង្ហោះរូបថតរឿងបន្តោងឆ្នាំដីដែលមានលោកគ្រូអាគីណេតអមជាមួយសារនៅលើ Facebook ដោយប្រកាសថាបើទទួលលឺបាន 5,000 share លោកនឹងធានាគ្រូអាគីណេតចេញពីពន្ធនាគារសារនេះបានធ្វើឲ្យមានការរិះគន់និងការគាំទ្រព្រមទាំងជំរងចម្រាស់ថាតើលោកហៃឡុងមានសិទ្ធិធានាគ្រូអាគីណេតចេញពីពន្ធនាគារបានដែរឬទេឆ្លើយតបទៅនឹងគេហទំព័រសបាយលោកហេងឡុងបានលើកឡើងថាលោកគ្រាន់តែចង់ស្ទង់មតិមហាជនប៉ុណ្ណោះលោកថាលោកគ្មានសិទ្ធិឲ្យណាទៅធានាមនុស្សកំពុងជាប់ទោសបានទេប៉ុន្តែលោកអាចជួយបានក្នុងនាមសហគមន៍ដោយលោកអាចផ្ដល់ឲ្យមេធាវីល្អជួយការពារក្តីឲ្យគ្រូអាគីណេតនោះសូមរំលឹកថាគ្រូអាគីណេតដែលល្បីកាប់មិនមុតដុតមិនឆេះរហូតមកដល់សម្ដែងរឿងបន្តោងឆ្នាំដីរបស់ផលិតកម្មលោកហេងឡុងត្រូវបានជាប់ពន្ធនាគារពាក់ព័ន្ធនឹងករណីគ្រឿងញៀន។